្ងៃមុនអ្នកណាប្រាប់ថាស្រឡាញ់បងខ្លាំងណាស់ចង់សួរអូនថាថ្ងៃនេះហេតុអ្វីបដូរចិត្តលឿនម្ល៉េះអូនណាឆ្លើយទេឆ្លើយប្រាប់បងត្រង់នេះបានទេបើវ័យវ័យមិនទៀងទៅទេសំបីចិត្តមនុស្សមិនបាច់ក៏ហងបងទៀតទេគឺអូនជប់ស្រោណាញ់មកហើយពូយើងបែកគ្នាទៅជួបគ្នាថ្ងៃក្រោយជាណែនទៅទេគួរគុំធ្វើស្គាល់គ្នាទៀតអីពីបាញ់ញញឹមដាស់គ្នានឹងត្រូវពីពីយើងត្រូវបែកគ្នាខ្លាយជាសង្សារចឹងចង់ផ្លាំងព្រោះអាទឹកកាព្រោះនោះខ្លួនធំស្រឡាញ់ព្រោះអស់អារម្មណ៍មិនអាចបន្ទំនរណាម្នាក់ឬតែមិនអាចបង្ខំឲ្យនៅបន្តមិនបាច់ក៏ហងបងទៀតទេគឺអូនជប់ស្រឡាញ់មកហើយពួកយើងបែកគ្នាទៅជួបគ្នាថ្ងៃក្រោយជាណែនដល់ទេគួរគុំធ្វើស្គាល់គ្នាទៀតអីពីបាញ់ញញឹមដាស់គ្នាណាស់ក្រោយពីពួកយើងត្រូវបែកមិនបាច់ក៏ហងដំទីទេគឺអូនជប់ស្រឡាញ់មកហើយពួកយើងបែកគ្នាទៅជួបគ្នាថ្ងៃក្រោយជាណែនដល់ទេគួរគុំធ្វើស្គាល់គ្នាទៀតអីពីបាញ់ញញឹមដាក់គ្នានឹងក្រោយពេលពួកយើងត្រូវបែកគ្នា